តែយើងទិញដីយើងចាំមើលថាកាលណាគេចាក់ដីត្រូវអត់ហើយកាលណាដីយើងបានប៉ុន្តែទោះយ៉ាងណាក៏ដោយឥឡូវយើងបានកម្មសិទ្ធិមុនអញ្ចឹងវាជាទំនុកចិត្តមួយសម្រាប់យើងអ្នកទិញដែលវាច្បាស់ថាដឹងតែបានមកយើងហើយ អូដើម្បីទទួលបានដីនេះសំច្រើនមានជពាក់គេខ្លះខ្លះហ្នឹងមកបានប៉ុណ្ណឹង រាជរដ្ឋាភិបាលមិនទុកចោលទេតែងតែគិតគូរហើយក្រសួងក៏ដូច្នោះដែរហើយឃើញថាជួយបានដោះស្រាយទុក្ខលំបាករបស់ប្រជាជនហ្នឹងបានបានបានល្អហើយហើយឆាប់រហ័សទៀតបាទ សម្រាប់ក្រសួងហើយនឹងការសម្រួលគាត់ល្អដោយសារគាត់តាំងពីចូលមកធ្វើខ្លាំងប្របែកក្បាលដីហ្នឹងគឺគាត់ជួយសម្រុះសម្រួលបានល្អហើយថាតាំងពីបុគ្គលិកតាំងពីអីហ្នឹងគឺគាត់ជួយសម្រួលហើយគាត់រាក់ទាក់នឹងអរគុណច្រើនដល់ក្រសួង បាទក៏អរគុណទៅដល់សម្ដេចបវរធិបតីនិងរាជរដ្ឋាភិបាលមែនទែនព្រោះដោយសារតែដូចខ្ញុំនិយាយហ្នឹងគឺសម្ដេចបានយកការធ្វើការងារនេះដោយយកចិត្តទុកដាក់ហើយក៏បានធ្វើដោយផ្ទាល់ហើយដល់ហ្មងធ្វើមកដល់កន្លែងដែលប្រជាជនបានឃើញថាថ្នាក់ដឹកនាំបានជួយពិតប្រាកដមែនបានលុកដៃបានឃើញហើយបានសម្រួលមិនថាក្នុងរូបភាពអីក៏ដោយហើយខ្ញុំមានតែពាក្យថាអរគុណមែនទែនទៅដល់ថ្នាក់ដឹកនាំហើយក៏សូមឲ្យការងារកាន់តែទៅមុខកាន់តែរលូនទៀតហើយជាពិសេសគឺសូមឲ្យគម្រោងមួយនេះនឹងបានជាស្ថាពរនៅក្នុងពេលឆាប់ៗ។